ក្រោយពេលលោកស្រីទីរណាចេញមកជួយផែនខេកតាមរយៈនេះរឿងរ៉ាវរបស់ផែនខេកកំពុងតែកក្រើកពេញបណ្ដាញសង្គមហ្វេសប៊ុកពាក់ព័ន្ធទៅនឹងការជំពាក់បំណុលគេរហូតដល់ទៅ15ម៉ឺនដុល្លារធ្វើឲ្យមហាជនក៏ដូចជាប្រែនប្រែនពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលបានដឹងចំនួនទឹកប្រាក់ដែលផែនខេកជំពាក់បំណុលគេ ក្រោយពីទទួលបានដំណឹងនេះហើយលោកស្រីទីរណាក៏បានផ្តល់ការងារដើម្បីឲ្យផែនខេករកប្រាក់កម្រៃយកទៅដោះបំណុលគេគណៈពេលដែលមានម្ចាស់បំណុលជាច្រើនកំពុងតែបង្ខំសារទារប្រាក់របស់ខ្លួនហើយក៏ជាពេលដែលផែនខេកជួបនៅការលំបាកខ្លាំងរហូតដល់គ្មានសូម្បីតែផ្ទះនៅដូចគ្នា ចាស់ស្ដាយនៅលើបណ្ដាញសង្គម Facebook របស់ផែនខេកបានបង្ហោះសារយ៉ាងរំភើបលើបណ្ដាញសង្គមរបស់ខ្លួនថាអរគុណបងស្រីត្រីអាណាដែលផ្ដល់ឱកាសការងារជូនប្អូនឲ្យប្អូនបានការងារធ្វើដើម្បីយកទៅដោះបំណុលគេហើយក៏អរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់តែងតែអាណិតស្រឡាញ់ហើយផ្ដល់ការងារអញ្ចឹងអីដែលខ្ញុំចង់បានគឺចង់ឲ្យបងប្អូនជួយLike និងShare រូបខ្ញុំដើម្បីឲ្យខ្ញុំបានការងារធ្វើបន្តទៀត ដើម្បីឲ្យខ្ញុំឆាប់រួចបំណុលគេអរគុណសម្រាប់ការស្រឡាញ់និងចូលចិត្តរបស់បងប្អូននិងអ្នកគ្នាមកកាន់នាងខ្ញុំនេះជាទូនាទីការងាររបស់ខ្ញុំបងប្អូនជ្រើសរើសញ៉ាំសារាយសមុទ្រNNP មិនតម្រូវឲ្យតមអាហារញ៉ាំជាធម្មតាសារាយសមុទ្រNNP ធានាគុណភាពជូន 100% ញ៉ាំមិនធូរថយអាចដូរវិញបានមានកំប៉ុងតូច $15 មាន 80 គ្រាប់ធំ 25 មានដល់ 150 គ្រាប់បែរឡានីផែនខេកមានសង្ឃឹមហើយបាលោកស្រីទេរណាបានផ្ដល់ការងារបាឲ្យទៅគាត់ដើម្បីបារកលុយដើម្បីបោះបំណុលរបស់គេបា បាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិយមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ Like Subscribe និងแชร์ក្នុងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា